เปียได้มีในตัวนี้ในขนมจูนิมวยตีมวยโบราณอยู่สักไหมจ้ะจึงจำลายบอกเยอะโบราณตัวหนึ่งปีท้าสักไหมตีปีสอสาบอลโต๊ะบองอัพโยเยอะกอดไก่จำลายบอกเยอะสอสาตัวหนึ่งปีท้าบอลโต๊ะบองอัพตีใบอันถอยดกดารูรีจืดลื่นจำลายบอกเยอะคืออันถอยตัวหนึ่งปีท้าจืดลื่นตีบุญตกจัดโปรยักเวทโปรแฮจืดเจี๊ยจำลายบอกเยอะคือโปรยักตัวหนึ่งปีท้าเวทโปรแฮตีแปมโหเฮียจำอีหยักยัวมาดองกาจำลายบอกเยอะคือหยักยัวตัวหนึ่งปีท้ามาดองกาจากโกนต่างอักเนียมันต้องเป็นโกนต่างอักเนียบางเคยในกำลังในการเตะระบบในครูให้แต่โกนต่างอักเนียเมื่อบางเติมประมาณเพียรอยได้ก้นจ้าในครูจื้อถ้าโกนต่างอักเนียประกอบจิตเฟิร์ตเติร์บางชานเพียรอยนะให้เปอร์เซ็นต์ชีวินกับพอชกองกับหลายหน้าทรงโกนกายจ้าจึงเมื่อต้องชินโจตัวดาวเมรินทำไมเนี่ยครูก็มันเปลี่ยนได้หรือการรวมหลักเมรินจ้าไอ้เรื่องนี้ในครูจังตั้งทายตาเมรินจักบอกเยอะเรียนตอนนั้นให้ก้นประมาณครูติดเมื่อจ้ารอนะโกนจังเมรินจักบอกเยอะคือเรียนดอบ่มนั่นเตะตรงตัวนึงเปียในโดยhaiหนึ่งเปียในตัวก่อนเนาะจ้าจึงเตะตรงตัวนึงเมรินจักบอกเยอะในครูมีปีสมนูส่วนตะการโกนติดออกนี้นะจึงสมนูตีมวยส่วนถาไม่เป็นได้haiท้าเปียในโดยกติดเมื่อก้นใส่มาเนี่ยโอเคต่อจึงในโดยคือจิเปียได้มีในโดยนี้หรือประหารนี้ไอมีสมโนโซสมเล็กนึ่งสมเนของขณีจ้ะจะให้ครูเคยทากโกนแต่ออกนี้ลายบานเติมช่วยนึ่งเด็กครูหายไอ้เรื่องนี้เด็กครูนึ่งบนต่อโจตัวดอสมนุติปีตายมาโดนนะก้นจ้ะสมนุติปีส่วนถาเดินเด็กได้หายท้าเปียในตัวโอเคนะต้องเป็นเอามวยเด็กตีมาก้นโอเคต่อจังเปียในตัวคือจิเปียได้มีในตัวขณีโอเคนะเช่นการตอนตนึงเมรินจ้ะในครูทรงสัวโกนติดออกนี้แต่ปีสมุนนิเตจ้ะโกนติดออกนี้จังไอ้เรื่องนี้ทรงโกนติดออกนี้มาโชว์รูปแอมจำลองเชิงเมรินทำไมชมวยในครูติดออกนี้นะก้นจ้ะพี่สาขมายตรงโปตีมาโรยปุ้นตัวดาวตรงโปตีมาโรยแปมขมายเฮก104 to 105อำนาจริกดิ้งเปรียบปดศาสนาบทดีจังโอเคนะต่อจังโกนแต่ละนี้นำไปเอาการเรียนอำนาจระบบโกนกันแต่โยจะว่าหนึ่งสี่จุดเบอร์เอเลนี่ส่งโกนแต่ละนี้มาโจรูมแอนเปียกลึกเตียงปูนจมูกหนึ่งเด็กรูแต่ละนี้นะจ้ะเปียกคนลึกมวยจุ่มรอบขณะเปียกจีเกยยะบรรจุเอาจบโอเตหอเตี้ยจีจุ่มรอบระบบมนุษย์โอเคนะอีปีสัจจะขณะเปียกจีนิ่มการประกอบออกโอเตหอกรูบังเรียนจีอาชีพโดสัจจะมวยเปียติใบกัญชาขณะเปียกจีนิ่มชั่วดำน้ำมวยประเภทมีนสลักสำหรับหันจุเลี้ยหนึ่งนำจุตึ้งสาววังนอมเอาเงินงูปุ่มเวงเงินง่ายใบกัญชาขณะเปียกจีนิ่มชั่วดำน้ำมวยประเภทมีนสลักสำหรับหันจุเลี้ยหนึ่งน้ำจุตื้อสาววังนอมเอาเงินงูปุ่มเวงอุติหอเยินมันตรึจุกัญชาเตปลุกนมเอาทอยสกเพียบปีกเลยติดบัวได้สิปีกเลยจงกระไรมาเยอะประมาณขณะเปียจีนิ่มกาเบียดเบียนเก๋กาเมื่อหงีเก๋อุติหอต้มประมาณเงี้ยมีกุลจ้าโกนติดออกคลีมันต้องมีโกนติดออกคลีบานอันปีกระลึกจมูกในเด็กรู้จักเฮาเอเลนี่ส่วนโกนติดออกคลีเลิกสิเพิ่มปมล่างหายบางเนื้อตุ่มโป๊ะตีมาโรยบุ้นแต่งออกคลีนะโกนจ้าโกนแต่งออกคลีมันต้องมีโกนแต่งออกคลีบานบางสิเพิ่มปมระบบเยอะตุ่มโป๊ะตีมาโรยบุ้นหายสมโกนแต่งออกคลีก็เลยจะมืออำนาจระบบเยอะนะมันใต้ไปกรุงสเกตมือตื้ออำนาจระบบเยอะวีมันแบนจีประเภทอัตบอเต้เป็นใต้วีจีประเภทกบนักหาย
bọt việc làm pi của nó chả chứ chúng ta bọt việc làm pi nâng môn nâng nè cô chơi ở con tiếng học start nè cô có song an ở con tiếng học start chỉ môn sơn này chứ song con tiếng học cho room an chỉ môn nè cô sơn rồi đấy chả đó nơi nông lốp miền tràn sạt nè đai miền sạch đá pônប្រមាណដើម្បីលបាយរន្ទឺគ្រប់ទីឋានកម្ពុជាយើងបានប្រកាន់យកព្រះពុទ្ធសាសនាធ្វើជាយានទុកធ្វើជាស្ពានជាជំរកសិរីសុស្ដីនឹងតាមមកព្រោះយើងបានជ្រកគ្រប់ប្រាណព្រះអង្គទូមានព្រានប្រដៅដល់អស់កូនចៅសពទីឋានជិះវៀងសម្លាប់សត្វឲ្យបានទោះយើងសុខសាន្តមិនមានកម្មប្រព្រឹត្តអំពើសុចរិតល្អតាំងចិត្តស្មោះសរជាប្រចាំកុហកបោកប្រាស់កើតក្តីក្តាំកុំមើលបំណាំចាំជឿគ្នាកុំសេពគ្រឿងញៀនឬសុរាកុំជក់កញ្ឆានោមវេទនាកុំកាប់សម្លាប់ប្រមាថគ្នាកុំលេងបោកបៀខាតធនធានសាសនាដតីគេគោរពយើងក៏មិនស្អប់មិនបៀតបៀនបន្តបង្អាប់ឬបំពេញជីវិតរស់រានមានក្តីសុខចាកូនទាំងអស់គ្នាបន្តពីអ្នកគ្រូបានអានកូនស្រាប់ហើយឥឡូវនេះអ្នកគ្រូនឹងមកច្រៀងកំណាព្យបទពាក្យ7ឲ្យកូនទាំងអស់គ្នាស្ដាប់វិញម្ដងណាអញ្ចឹងសម្រាប់ការច្រៀងកំណាព្យនេះសូមកូនទាំងអស់គ្នាចូលរួមសូត្រកំណាព្យជាមួយនឹងអ្នកគ្រូទាំងអស់គ្នាជាបទពាក្យ7ណាកូនណាអូខេតោះនៅក្នុងលោកមានច្រើនសាសនាដែលមានសក្តាពុនប្រមាណដើម្បីបានរន្ទឺគ្រប់ទីឋានកម្ពុជាយើងបានប្រកាន់យកព្រះពុទ្ធសាសនាធ្វើជាយានទុកធ្វើជាស្ពានជាជំរកសិរីសួស្ដីនឹងតាមមកព្រោះយើងបានច្រកគ្រប់ប្រាណព្រះអង្គទូមានព្រានប្រដៅដល់អង្គកូនចៅសពទីឋានជិះវៀងសម្លាប់សត្វឲ្យបាននោះយើងសុខសាន្តមិនមានកម្មប្រព្រឹត្តអំពើសុចរិតល្អតាំងចិត្តស្មោះសរជាប្រចាំកុហកបោកប្រាំកើតក្តីក្តាំកុំមើលបំណាំចាំជួយគ្នាកុំសេពគ្រឿងញៀនឬសុរាកុំជុំកញ្ឆានោមវេទនាកុំកាប់សម្លាប់ប្រមាថគ្នាកុំលេងបោកបៀខាតធនធានសាសនាដតីគេគោរពយើងក៏មិនស្អប់មិនបៀតបៀនបន្តបង្អាប់ឬបំពេញជីវិតរស់រានមានក្តីសុខចាកូនទាំងអស់គ្នាបន្តពីអ្នកគ្រូបានច្រៀងបទពាក្យ7ចប់រួចហើយតើកូនទាំងអស់គ្នាចេះច្រៀងដែរទេកូនចាអ្នកគ្រូជឿជាក់ថាកូនទាំងអស់គ្នាប្រកាសជាចេះច្រៀងណាទាក់ទងទៅនឹងអត្ថបទកំណាព្យបទពាក្យ7របស់យើងណាកូនទាំងអស់គ្នាបន្តពីកូនទាំងអស់គ្នាបានចូលរួមអានអត្ថបទកំណាព្យឬក៏ច្រៀងតាមអ្នកគ្រូនៅបទពាក្យ7រួចមកឥឡូវនេះអ្នកគ្រូក៏មានសំណួរចំនួន4ដើម្បីឲ្យកូនទាំងអស់គ្នាធ្វើណាចាអញ្ចឹងសូមកូនទាំងអស់គ្នាមកចូលរួមអានសំណួរជាមួយនឹងអ្នកគ្រូណាចាសំណួរ1តើនៅលើលោកយើងមានសាសនាអ្វីខ្លះ2តើប្រទេសកម្ពុជាប្រកាន់យកសាសនាអ្វីទី3តើសាសនាព្រះពុទ្ធប្រដៅមនុស្សឲ្យធ្វើអ្វីខ្លះនិងមិនឲ្យធ្វើអ្វីខ្លះទី4ហេតុអ្វីបានជាយើងមិនត្រូវស្អប់ពើសាសនាដទៃចាបន្ទាប់ពីអ្នកគ្រូបានអាននៅសំណួរទាំង4សំណួររួចហើយឥឡូវនេះអ្នកគ្រូនឹងទុកពេលឲ្យកូនទាំងអស់គ្នាចំនួន5នាទីដើម្បីឆ្លើយសំណួរទាំង4ហ្នឹងណាកូនចាកូនទាំងអស់គ្នារយៈពេល5នាទីបានកន្លងផុតទៅហើយណាអញ្ចឹងឥឡូវនេះអ្នកគ្រូក៏មានចម្លើយដើម្បីបង្ហាញកូនទាំងអស់គ្នាផងដែរចង់ដឹងថាចម្លើយរបស់កូនត្រឹមត្រូវដូចអ្នកគ្រូដែរទេសូមកូនលើកចម្លើយរបស់កូនឡើងដើម្បីទីទាត់ជាមួយអ្នកគ្រូណាតោះចម្លើយ1នៅលើលោកយើងមានសាសនា
ចាកូនទាំងអស់គ្នាបន្ទាប់ពីអ្នកគ្រូទុកពេលឲ្យកូន5នាទីរួចហើយឥឡូវនេះក៏មកដល់ពេលវេលារបស់យើងហើយអញ្ចឹងដោយសារតែអ្នកគ្រូមានចម្លើយបង្ហាញកូនទាំងអស់គ្នាដូច្នេះចឹងនឹងថាចម្លើយរបស់កូនទាំងអស់គ្នាត្រឹមត្រូវដែរឬទេសូមកូនទាំងអស់គ្នាមកទាញគាត់ចម្លើយជាមួយនឹងអ្នកគ្រូណាចម្លើយទី1អញ្ចឹងមុននឹងអ្នកគ្រូអានចម្លើយទី1ក៏សូមទៅមើលសំណួរទី1ឡើងវិញសិនណាកូន1គេសួរថាតើនៅលើលោកយើងមានសាសនាអ្វីខ្លះអញ្ចឹងចម្លើយរបស់អ្នកគ្រូឆ្លើយថាទី1នៅលើលោកយើងមានសាសនាជាច្រើនដូចជាសាសនាព្រះពុទ្ធសាសនាព្រាហ្មណ៍សាសនាយេស៊ូសាសនាអ៊ីស្លាមនិងសាសនាតៃអញ្ចឹងអ្នកគ្រូចុច3បន្តទៀតនេះមានន័យថានៅមានបន្តទៀតប៉ុន្តែអ្នកគ្រូសូមដាក់តែប៉ុណ្្នឹងទេចាអញ្ចឹងសូមមើលសំណួរទី2ណាកូនទី2តើប្រទេសកម្ពុជាប្រកាន់យកសាសនាអ្វីមកមើលចម្លើយណាទី2ប្រទេសកម្ពុជាប្រកាន់យកសាសនាព្រះពុទ្ធចាទី3តើសាសនាព្រះពុទ្ធប្រដៅមនុស្សឲ្យធ្វើអ្វីខ្លះនិងមិនឲ្យធ្វើអ្វីខ្លះអញ្ចឹងចម្លើយរបស់យើងសាសនាព្រះពុទ្ធប្រដៅមនុស្សឲ្យធ្វើអំពើល្អសពបែបយ៉ាងនិងមិនឲ្យធ្វើអំពើអាក្រក់សពបែបយ៉ាងចាទី4ហេតុអ្វីបានជាយើងមិនត្រូវស្អប់ខ្ពើមសាសនាដទៃទី4បានជាយើងមិនត្រូវស្អប់ខ្ពើមសាសនាដទៃព្រោះសាសនាណាក៏អប់រំមនុស្សឲ្យធ្វើអំពើល្អដែរគ្រាន់តែគេប្រតិបត្តិតាមវិធីរបស់គេចាកូនទាំងអស់គ្នាបន្ទាប់ពីកូនបានឃើញនៅចម្លើយរបស់អ្នកគ្រូហើយតើកូនឆ្លើយបានត្រឹមត្រូវដូចជាអ្នកគ្រូដែរឬទេកូនចាអ្នកគ្រូជឿជាក់ថាកូនប្រកាសជាឆ្លើយបានត្រឹមត្រូវណាអូខេចាកូនទាំងអស់គ្នាបន្ទាប់ពីបានឆ្លើយសំណួរជាមួយនឹងអ្នកគ្រូព្រមទាំងបានទីទាត់ចម្លើយរួចហើយមកឥឡូវនេះអ្នកគ្រូក៏មានចម្លើយអ្នកគ្រូក៏មានលំហាត់ដើម្បីឲ្យកូនទាំងអស់គ្នាធ្វើផងដែរណាអញ្ចឹងសូមមកចូលរួមអានលំហាត់ជាមួយនឹងអ្នកគ្រូសិនគាត់ណាចាលំហាត់ចូលពន្យល់ន័យរបស់ពាក្យសាសនាយានសុចរិតដោយជ្រើសរើសចម្លើយមួយត្រឹមត្រូវទី1សាសនាអញ្ចឹងគេដាក់ពាក្យឲ្យយើងជ្រើសរើសកូនមានចំនួន3ប្រអប់ណាទី1គឺពាក្យថាទេសនាពាក្យឃោសនាពាក្យព្រៀងប្រដៅទី2យានគ្រឿងប្រើប្រាស់គ្រឿងដឹកនាំគ្រឿងបរិភោគទី3សុចរិតចរិតខូចចរិតស្លូតចរិតល្អចាបន្ទាប់ពីអ្នកគ្រូបានអានលំហាត់ឲ្យកូនទាំងអស់គ្នារួចមកឥឡូវនេះអ្នកគ្រូនឹងទុកពេលឲ្យកូនទាំងអស់គ្នាចំនួន2នាទីណាដើម្បីធ្វើចម្លើយចាអញ្ចឹងឥឡូវនេះរយៈពេល2នាទីបានចូលមកដល់ហើយដូច្នេះហើយសូមកូនទាំងអស់គ្នាមកទៀងទាត់ចម្លើយជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាកូនចាអញ្ចឹងអ្នកគ្រូអត់អានលំហាត់ឲ្យម្ដងទៀតទេណាអ្នកគ្រូនឹងកែចំណុចទី1ឲ្យកូនទាំងអស់គ្នាតែម្ដងសាសនាអញ្ចឹងសាសនាកូនជ្រើសរើសមួយណាកូនពាក្យឃោសនាពាក្យទេសនាឬក៏ពាក្យព្រាងប្រដៅកូនចាគឺពាក្យព្រាងប្រដៅណាចាគឺជាចម្លើយត្រឹមត្រូវទី2យានកូនជ្រើសរើសយកមួយណាដែរកូនចាអញ្ចឹងអ្នកគ្រូនឹងជ្រើសយកពាក្យថាគ្រឿងដឹកនាំអូខេណាទី3សុចរិតចរិតខូចចរិតស្លូតចរិតល្អកូនយកមួយណាដែរកូនចាអូខេណាអញ្ចឹងតើកូនទាំងអស់គ្នាបានជ្រើសរើសចម្លើយត្រឹមត្រូវដូចជាអ្នកគ្រូដែរឬទេកូនចាអ្នកគ្រូជឿជាក់ថាកូនទាំងអស់គ្នាប្រកាសជាជ្រើសរើសចម្លើយត្រឹមត្រូវដូចជាអ្នកគ្រូដែរណាចាកូនទាំងអស់គ្នាបន្ទាប់ពីអ្នកគ្រូបានដាក់សំណួរបានដាក់លំហាត់កូនឃើញថាកូនទាំងអស់គ្នាធ្វើបានត្រឹមត្រូវទាំងអស់គ្នាហើយដូច្នេះអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងទទួលបានចំណេះដឹងពេញលេញទាក់ទងទៅនឹងអត្ថបទកំណាព្យរបស់យើងហើយមួយវិញទៀតកូនទាំងអស់គ្នាគឺត្រូវតែចេះសូត្រចម្រៀងរបស់យើងជាបទពាក្យ7ទាំងអស់គ្នាណាកូនចាអញ្ចឹងមុននឹងបញ្ចប់មេរៀនរបស់យើងអ្នកគ្រូក៏មិនភ្លេចដែរនៅកិច្ចការផ្ទះទុកឲ្យកូនទាំងអស់គ្នាយកទៅធ្វើណាចាកូនទាំងអស់គ្នាអញ្ចឹងឥឡូវនេះសូមកូនទាំងអស់គ្នាមកចូលរួមក៏ដូចជាកលេចមើលកិច្ចការផ្ទះជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាចាកិច្ចការផ្ទះ homework ចូលបងអូនធ្វើលំហាត់ខកខនៅទំព័រទី105ចឹងកូនទាំងអស់គ្នាកុំភ្លេចទៅបើកសៀវភៅពុម្ពរបស់យើងនៅទំព័រទី105រួចក៏លេខមើលទៅលើលំហាត់ខលំហាត់កហើយនិងលំហាត់ខថាគេចង់ឲ្យយើងធ្វើអីណាកូនចា